trong ca đón tệ lâm xa rùm lư lấy riêng cho bác bảo đi rất thật với bác lấy bí lọc bọp hệ ra anh có thông nâng ca cực krong rộp xâm bạc rất thật bác lòng thân ạc lòng chiến nế dương khơi anh thà ca sân á chí sân á đồng bây giờ nhìn cho bác bác mít chứ ca chạm bác mùi dương vô ca bác đón nâu xa rạc chụp hòa bạc giao miền sạc sống khăn á nông cá thơ ao cá water này nhiều bài vì mặt chợ cá nông bị sạp mặt chợ cá tập tới bàn xóm sò và tôi bây giờ dạ cá này cá ăn uất nhiều bài vì mặt chợ cá nông bị sạp mặt chợ cá rồi bảo đi ra tham bán bà tập tới nông dạ cá trong năm có lòng mọc hơi và bình đất chạy xe từ lưu và sẽ được hiếp này cả vị vật nông cọp khăn ra tà bà và bỏ dưỡng miền các bạc hàn hay cả miền cho bạc bạc nít nông nông từ đó là cả chuối bộng kinh các bạc hát nông đó là cả tổ tuôn khó trời xâm rạp hồi ra tà bà một thân và bỏ dưỡng miền lật tập hiếp trong cả bằng bình tuần tí hai nhưng miên ca tụt tụt khó trời dương dô sọp thà chìa ca chạm bách trời miên cho bạn có bằng tay nông ca bị nứt từ lơ khlâm xa rùm này cho bạn thì sẽ lấy tiền cho bạn này dương còn nơi khơi miên ca khoác thà từ lọc và hâu thì chả đại dương miên chùm nưa thà và tụt bây thì cởi đại sắp thiết trời bàn ảnh mắt ສິ່ງໃດປຽນຈັບນີ້ໃຫ້ຈັບນີ້ຖືຍົກຕາອະນຸວັດນຸກໍປະສິດທິພາບໃນການຜ້ດອລໃນມະຊຸບາຍຕົມຕຶ້ວເປັດປະກາດດັ່ງໃບឲ្យອະຍາທູມູນຖານມີປະສິດທິພາບອໍາລະປະຊາພົນລັດອ້າຍບານສົມສອບມັນຕອນອາດຖືບານຕ້ອງສົມເພາະສາຍຶດສັງເກດຄືມີຈໍານວນຄວາຄາດແລະຫັກໂດຍຊິລີລັດຖະພິບານມັນຕອນເລງໃດຜ້ດອລລັດຖະພາບ ពិតប្រកាសឲ្យទៅរដ្ឋបាលមូលដ្ឋានក្នុងការអនុវត្តការងារអភិវឌ្ឍនិងការទទួលខុសត្រូវរបស់ខ្លួននៅឡើយនៅក្នុងនោះយើងសង្កេតឃើញមានចំណុចមួយចំនួនដូចជានៅក្នុងការចែងអំពីការផ្លាស់ប្ដូរនៅការបែងចែកប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុនិងថវិកាជាបីផ្នែកដែលខុសពីមុនដែលមានតែពីរផ្នែកឬវាងផ្នែករាជធានី នឹងក្រុមប្រឹក្សាឃុំសង្កាត់ឥឡូវយើងបែងចែកឲ្យទៅជាមានលំដាប់ថ្នាក់រវាងក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សារដ្ឋបាលរាជធានីរដ្ឋបាលក្រុងមានខណ្ឌនិងស្រុកជាដើមដែលការបែងចែកទាំងនេះនៅមិនទាន់មានការផ្ដល់ជាអំណាចជាក់ស្ដែងក្នុងការដែលគណៈអភិបាលរាជធានីនិង អភិបាលក្រុងគឺថានៅតែជាអាណាបកដើមខ្សែដែលមានអំណាចទេសិទ្ធទៅឲ្យអភិបាលខណ្ឌនិងឲ្យទៅអភិបាលឬក៏ហៅថាចៅសង្កាត់ក្នុងការបំពេញតួនាទីមួយចំនួនដូច្នេះការប្រមូលនៅធនធាននិងការទទួលខុសត្រូវនៅមានឥទ្ធិពលពីថ្នាក់លើបន្តបន្ទាប់ក្នុងការជំរុញឲ្យមូលដ្ឋាននោះមានសិទ្ធនិងប្រសិទ្ធភាពក្នុងការ បំពេញតួនាទីរបស់ខ្លួនជាការពិនិត្យមួយផ្នែកទៀតយើងឃើញមានការលំបាកនៅឡើយនៅក្នុងការបែងចែកប្រវាងអំណាចរបស់រដ្ឋបាលមូលដ្ឋានជាពិសេសគណៈអភិបាលដែលត្រូវបានតែងតាំងដោយក្រសួងហាផ្ទៃនិងក្រុមប្រឹក្សាដែលត្រូវបានបោះឆ្នោតឬតាំងដោយផ្ទាល់ដូចជាក្រុមប្រឹក្សាឃុំសង្កាត់ហើយនិងក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តស្រុក នឹងខណ្ឌដែលត្រូវបានបោះឆ្នោតកន្លងទៅនេះដោយមិនផ្ទាល់ពីប្រជាពលរដ្ឋនេះនៅក្នុងនោះយើងសង្កេតឃើញមានឥទ្ធិពលនៃអំណាចរវាងក្រុមប្រឹក្សានិងគណៈអភិបាលដោយក្រុមប្រឹក្សាដោយឡែកមិនមានអំណាចពិតប្រាកដក្នុងការសម្រេចទិសដៅឲ្យទៅគណៈអភិបាលអនុវត្តនោះទេដោយសារការតែងតាំងជារដ្ឋបាលផ្ទៃក្នុងរបស់គណៈបក អាចមានឥទ្ធិពលធ្វើឲ្យក្រុមប្រឹក្សាដែលជាអ្នក
ចំណុចទឹះដែលជាអ្នកធ្វើការសម្ដែងឬមូលដ្ឋានសំខាន់ក្នុងការអភិវឌ្ឍសម្រាប់ឲ្យគណៈអភិបាលអនុវត្តមិនទាន់មានប្រសិទ្ធភាពជាមួយនឹងបទបញ្ជាផ្ទៃក្នុងរបស់ស្ថាប័នមូលដ្ឋានមួយចំនួននោះដែលត្រូវបានកំណត់គឺថាមិនផ្ដល់លទ្ធភាពឲ្យអំណាចរបស់ក្រុមប្រឹក្សានោះមានគ្រប់គ្រាន់ទេដើម្បីធ្វើការតាមដានធ្វើការពិនិត្យ ទៅលើសកម្មភាពហើយធ្វើការសម្រេចវិនិច្ឆ័យជាក់ស្ដែងដែលនឹងធ្វើឲ្យច្បាប់នេះមិនទាន់អាចនឹងប្រព្រឹត្តទៅប្រើប្រាស់ទៅមិនទាន់មានប្រសិទ្ធភាពទៅបានមួយទៀតគឺយើងសង្កេតឃើញការសម្រេចនៅមូលដ្ឋានដែលយើងសង្កេតឃើញសព្វថ្ងៃការប្រទីងបន្ទាស់គ្នារវាងការសម្រេចរបស់រាជរដ្ឋាភិបាលនិងរដ្ឋបាលមូលដ្ឋាន យើងក៏មានយីអំពីការផ្ដល់សម្បត្តិដីសម្បត្តិជាឧទាហរណ៍នៅក្នុងការអនុវត្តដែលមានសព្វថ្ងៃនេះហើយយើងសង្កេតឃើញថាបើយើងមានច្បាប់ដែលត្រូវអនុវត្តនៅពេលខាងមុខនេះក៏អំណាចនៃការសម្រេចចិត្តមួយចំនួនដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងរបស់អាជ្ញាធរមូលដ្ឋាននៅតែមានភាពខ្សោយនៅឡើយរដ្ឋាភិបាលនៅតែមានអំណាចក្នុងការសម្រេចដល់សម្បត្តិផ្សេងៗ ក្នុងការអភិវឌ្ឍឬក៏ក្នុងការប្រើប្រាស់អំណាចរបស់ខ្លួនទៅលើការគ្រប់គ្រងមូលដ្ឋានគឺមិនអាចធ្វើឲ្យមានមិនទាន់មានយន្តការណាមួយដែលថាការចូលរួមសម្រេចអំណាចនៃការសម្រេចមូលដ្ឋានគឺថាមានឥទ្ធិពលប៉ុណ្ណានៅឡើយមិនទាន់មាននៅឡើយនេះក៏ជាចំណុចមួយដែលយើងសង្កេតជាទូទៅមានការខ្វះដែរ យើងអាចឲ្យប្រើឧទាហរណ៍មួយប្រហែលជាឧទាហរណ៍នេះវាជាឧទាហរណ៍ដដែលៗក៏អាចថាបានប៉ុន្តែឧទាហរណ៍ដូចជាការផ្ដល់សម្បត្តិនៅព្រៃឡង់នៅក្នុងខេត្តកំពង់ធំនេះការផ្ដល់សម្បត្តិទៅឲ្យក្រុមហ៊ុនវៀតណាមដាំចម្ការកៅស៊ូនៅចំកណ្ដាលបេះដូងនៃតំបន់ព្រៃឡង់នេះយើងឃើញមានឯកសាររដ្ឋាភិបាលបានចែងអំពីគោលការណ៍មួយចំនួនដែលក្រុមហ៊ុនត្រូវអនុវត្តជាមុនមុននឹងចាប់ធ្វើការអភិវឌ្ឍឧទាហរណ៍ថាត្រ
ហើយយើងឃើញថាបញ្ហាប្រជាពលរដ្ឋដែលពាក់ព័ន្ធក្នុងមូលដ្ឋានបន្តែជាក់ស្ដែងដល់ការអនុវត្តយើងឃើញថាមូលដ្ឋានมันមានលទ្ធភាពដើម្បីនឹងធ្វើការប្រឆាំងឬក៏ធ្វើការទប់ស្កាត់នោះទេគឺឥទ្ធិពលពីលើទៅគឺថានៅតែដដែលគឺនៅតែបញ្ជាពីលើហ្នឹងអាចធ្វើឲ្យមូលដ្ឋានដែលត្រូវការការបំរើផ្ទាល់ ជាមួយពលរដ្ឋដោះស្រាយបញ្ហាមូលដ្ឋានផ្ទាល់មិនអាចធ្វើទៅបានហើយច្បាស់នេះអត់ឃើញចែងពីចំណុចណាមួយដែលអាចថានឹងធ្វើឲ្យមានការផ្លាស់ប្ដូរអំពីការប្រព្រឹត្តណាមួយរបស់រដ្ឋាភិបាលការសម្រេចចិត្តណាមួយរដ្ឋាភិបាលហើយនឹងធ្វើឲ្យមានការធានានិងមានការចូលរួមពីអាជ្ញាធរមូលដ្ឋានក្នុងការពិនិត្យជាក់ស្ដែងនិងការយល់ព្រមនឹងឬក៏មិនយល់ព្រមក្នុងការសម្រេចចិត្តនោះទេ ចំណុចមួយទៀតដែរដែលយើងឃើញថាមិនទាន់មានចែកនៅក្នុងសេចក្តីព្រៀងច្បាប់នេះគឺការបែងចែកអំពីផលពីព្រោះនៅក្នុងសេចក្តីព្រៀងច្បាប់យើងបានពិនិត្យឃើញអំពីចំណូលរបស់អាជ្ញាធរមូលដ្ឋានក្រុមប្រឹក្សាក្រុមប្រឹក្សានីមួយៗឧទាហរណ៍ថាក្រុមប្រឹក្សាឃុំពីពាក់ព័ន្ធទៅនឹងការរកចំណូលសម្រាប់ក្រុមប្រឹក្សាឃុំនោះមានវិស័យអីខ្លះតើ អ្វីដែលគាត់អាចយកប្រមូលបានមកគាត់រិះសាទុកនៅក្នុងឃុំរបស់គាត់ឬក៏សង្កាត់របស់គាត់ហើយការប្រើប្រាស់យ៉ាងណានោះមានចែងគាត់មិនច្បាស់លាស់ការប្រមូលយកនៅដូចមានការបែងចែកអំពីផ្នែកចំនួន 3-4 ដែលបានបញ្ជាក់នៅក្នុងសេចក្តីព្រៀងច្បាប់នេះថានឹងមានចំណូលជាពន្ធដារឬក៏ចំណូលមិនមានសារពើពន្ធហើយចំណូលមួយដែលចម្លាយគឺចំណូលសប្បុរសធម៌ ទៅឲ្យក្រុមរដ្ឋបាលមូលដ្ឋាននេះមានសិទ្ធិទទួលបាននៅចំណូលជាមនុស្សធម៌ការឲ្យលុយនិយាយភាសាសាមញ្ញគឺឲ្យលុយទៅរដ្ឋបាលមូលដ្ឋានហើយនឹងការបែងចែកឥឡូវយើងនិយាយអំពីការបែងចែកធម្មតានៅក្នុងការអនុវត្តនយោបាយវិមជ្ឈការប្រទេសជាច្រើនគេអនុវត្តច្បាប់មួយដែលឡាយទៅជាឲ្យច្បាស់អំពីទ្រព្យធនដែលត្រូវបែងចែកជាភាគរយទៅឲ្យរដ្ឋបាលមូលដ្ឋានឧទាហរណ៍ថា วิสัยไร่บางทีโรคขึ้นไร่ในทุ่งดอมบอลนามวยได้ครบครองหรือมีอาญาโทมูลฐานมีกรมปรึกษาคุ้มรัฐบาลคุ้มมีเขตมีศรอกเชิดดาวตั้งการบัญชัยเ
ផលដែលបានមកពីមូលដ្ឋានវិស័យរ៉ែវិស័យព្រៃឈើវិស័យផ្សេងៗនោះគេគេបែងចែកវិស័យទេសចរផងដែរតើគេបែងចែកភាគរយយ៉ាងដូចម្ដេចនេះចែកឲ្យច្បាស់ដើម្បីឲ្យពេលដែលផលដែលបានមកគឺថាគេទុកផលមួយចំណែកនោះទុកឲ្យមូលដ្ឋានដើម្បីឲ្យមូលដ្ឋាននោះអាចនឹងប្រើប្រាស់ក្នុងការអភិវឌ្ឍមូលដ្ឋានរបស់គេជាមួយនឹងយកផលដែលបានមកសម្រាប់ការពារការខូចខាត ប៉ះពាល់បរិស្ថានផងហើយនឹងអភិវឌ្ឍមូលដ្ឋានមកគេដែលផលទីនេះគួរតែបានដូចជាករណីដែលយើងតែងវិគុណវិរដ្ឋាភិបាលពាក់ព័ន្ធនឹងការអភិវឌ្ឍដែលលើកឡើងពាក់ព័ន្ធនឹងដីធ្លីជាដើមនៅពេលដែលដីនោះមានតម្លៃខ្ពស់ត្រូវការអភិវឌ្ឍហើយដីនោះអាចទទួលបានផលប្រយោជន៍ដល់ពលរដ្ឋមូលដ្ឋានយើងអាចបានគិតដល់ផលប្រយោជន៍មូលដ្ឋាននេះយើងគិតអំពីការសម្រេចចិត្តរបស់អាជ្ញាធរនិងពួកឈ្មួញយើងគិតថាបើការអភិវឌ្ឍតំប
ອັດແຕ່ອັດບານຕຕູພົນອັນປີການອະພິວັດນັ້ນເດບໍ່ໃຊ່ເລື່ອງຕັ້ງປີນີ້ຊິເລື່ອງຫນຶ່ງໄດ້ເຈົ້າຖືວ່າຈະຄືອາຈະບັດຖ້າຕາຍເຮືອງອະພິວັດໄດ້ໄປຈະປະຣັດປະຕູບານພໍແດ່ຫຼືກໍເຈົ້າຈະອະພິວັດສໍາລັບແຕ່ການປະຕູບານພໍທີ່ມັນໄຕມີອຳນາດຫນຶ່ງຊຸມຫນ່ວຍບໍ່ເຈົ້າຈ້ອງໃຫ້ມາການອະພິວັດນາຫນ່ວຍໂດຍຈະຕະບັນບັງຄອກນັ້ນໃຫ້ມັນຕະບັນດະໄຕຕິ
លរបស់ប្រជាពលរដ្ឋវាត្រូវតែមានចំណាយមួយត្រូវតែគិតអំពីចំណាយនៅក្នុងច្បាប់នេះអត់មានចាយអំពីនីតិវិធីនៃការបែងចែកតើភាគរយប្រមាណភាគរយត្រូវបានផ្ដល់ទៅមូលដ្ឋានវិញជាបច្ចោតទៅដល់មូលដ្ឋានពលរដ្ឋដែលនៅក្នុងតំបន់បានទទួលផលពីឡើងឧទាហរណ៍យើងសង្កេតឃើញនៅក្នុងការអភិវឌ្ឍវិស័យទេសចរដូចគ្នានៅក្នុងអង្គរវត្តយើងពេញតែក្រុមហ៊ុនមកពីនេះពីនោះមកមកអភិវឌ្ឍនេះយើងមិនទាន់និយាយអំពីកិច្ចសន្យាផងប្រមាណដងហើយឆ្លើយថាចង់ឲ្យក្រុមហ៊ុននេះដឹកភៀវផ្ដាច់មុខក្រុមហ៊ុនកូរ៉េដឹកភៀវផ្ដាច់មុខអត់បានគិតអំពីតើពលរដ្ឋមូលដ្ឋានគួរតែយើងគិតគូរឲ្យបានទទួលផលដែរឬទេចំណុចមួយទៀតដែរគឺយើងមិនបានគិតទៅដល់ការបំបត្តិចោលឲ្យអស់នៅការរើអើងនយោបាយតួនាទីដែលក្រុមប្រឹក្សាយើងឃើញសប្តាហ៍នេះក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សារាជធានីរហូតដល់ក្រុមប្រឹក្សាឃុំសង្កាត់នេះគឺថាមានពហុភាគីនិងមានតំណាងគណៈកម្មផ្សេងផ្សេងគ្នានោះយើងអាចបានលើកតម្កើងតម្លៃនៃសមាជិកនីមួយនីមួយទេយើងនៅទទួលព័ត៌មានអំពីការរើអើងដូច្នេះហើយការបំពេញតួនាទីក្នុងការចូលរួមសម្រាប់នឹងការតាមដានការអនុវត្តរបស់គណៈអភិបាលគ្រប់ដំណាក់ថ្នាក់នឹងមិនទាន់មានប្រសិទ្ធភាពទេគឺធ្វើឲ្យការវិវត្តទៅនោះគឺថានៅតែក្នុងការអះអាងលើបាក់អំណាចរបស់បាក់ខ្លួនជាមូលដ្ឋាននោះធ្វើឲ្យការចូលរួមរបស់តំណាងរបស់ពលរដ្ឋក្នុងគណៈពីគណៈបាក់ដតីពីយោបល់ដតីនោះមិនទាន់មានប្រសិទ្ធភាពយកជាតម្លៃជាផលប្រយោជន៍សម្រាប់ការធានានៅអាភិបាលកិច្ចល្អនឹងបានទេចំណុចមួយទៀតដែលចង់ជម្រាបជូនដែរនិយាយអំពីច្បាប់នេះបាននិយាយអំពីការផ្ទេរទ្រព្យសម្បត្តិទៅឲ្យស្ថិតក្នុងការគ្រប់គ្រងរបស់រដ្ឋបាលថ្នាក់ក្រោមជាតិការផ្ទេរទ្រព្យសម្បត្តិរដ្ឋទៅក៏មិនទាន់ឃើញមានកំណត់យើងឃើញមានការចែកអំពីអនុក្រឹត្យមានការប្រកាសបែបនេះបាទនោះមួយក្រោយពីច្បាប់នេះត្រូវបានអនុម័តដោយមានការទទួលខុសត្រូវរបស់ក្រសួងសេដ្ឋកិច្ចនឹងហេរញ្ញវត្ថុរួមទាំងក្រសួងមហាផ្ទៃផងក៏ប៉ុន្តែយើងមិនដឹងថាតើវាមានការគិតគូរបែបម៉េចនៃការផ្ទេរនឹងការគ្រប់ពីព្រោះការបាត់បង់នៅទ្រព្យសម្បត្តិរបស់រដ្ឋអស់ជាច្រើនណាស់បើយើងធ្វើការត្រឡប់ទៅតាមដានលើការបាត់បង់ទ្រព្យការប្រើប្រាស់ការជួលការលក់ការផ្ទេរដោយខុសច្បាប់បាត់បង់យ៉ាងច្រើនមកទល់សប្តាហ៍នេះធ្វើឲ្យយើងពិបាកជឿទុកចិត្តថាការរក្សាទុកការផ្ទេរការវិវត្តទៅនៃការធានានៃការពីទ្រព្យសម្បត្តិរដ្ឋដែលនៅសេសសល់សប្តាហ៍នេះអាចនឹងធ្វើទៅបានដោយយន្តការច្បាស់លាស់ណាមួយក៏មិនទាន់ចំណុចដែលសំខាន់មួយទៀតដែរគឺបើយើងនិយាយអំពីតម្លាភាពនិយាយអំពីឲ្យមានការទទួលខុសត្រូវរដ្ឋបាលរបស់យើងមិនទាន់មានការណែនាំឲ្យយល់អំពីភារកិច្ចរបស់ខ្លួនច្បាស់លាស់នៅឡើយទេយើងមិនបាច់មើលទៅឆ្ងាយទេយើងគ្រាន់តែមើលនៅក្នុងទីក្រុងភ្នំពេញរបស់យើងពាក់ព័ន្ធនឹងសង្កាត់ជាច្រើនការដែលមានបញ្ហានៅក្នុងសង្កាត់ការប្រើប្រាស់ដីធ្លីសាធារណៈអនាធិបតេយ្យអីឬក៏ការធ្វើសំណង់ផ្សេងៗ
អញ្ញាធមូលដ្ឋានມັນទាន់មានការទទួលខុសត្រូវនឹងអនុវត្តនៅភារកិច្ចរបស់ខ្លួនឬឲ្យបានត្រឹមត្រូវនឹងច្បាស់លាស់នៅឡើយវាច្រើនតែយកមូលដ្ឋាននៃការផ្ដល់កម្រៃក្រៅផ្លូវការផ្សេងៗហើយខ្លួនយកអំណាចយកទៅសម្រេចថាខុសច្បាប់ឬត្រូវច្បាប់ដោយមិនអើពើទៅលើគោលការណ៍ការណែនាំនឹងវិធានការច្បាប់ដែលកំណត់ដោយច្បាប់ពិតប្រាកដនៅឡើយទេដូច្នេះហើយបានត្រូវតែមាន ដល់នៅរបៀបការងារមួយច្បាស់លាស់ទៅដល់មូលដ្ឋានទាំងអស់លើដល់ក្រមថាតើខ្លួនដែលជាអភិបាលខេត្តនោះមានភារកិច្ចចំពោះមុខវិជ្ជារៀនភារកិច្ចជាមួយប៉ាជារឿងមួយប៉ុន្តែភារកិច្ចមួយជាមួយវិជ្ជាពលរដ្ឋទៅត្រូវអនុវត្តបែបណាក្នុងនោះដែរខ្ញុំចង់បញ្ជាក់ជូនអង្គសភាដែរការវិវត្តទៅដោយមិនមានប្រាក់វិវត្តសមរម្យក៏យើងមិនអាចជំរុញឲ្យមានអត្រាភាព มันอาจจะเป็นเรื่องอันนี้เพียบไอ้โดยแต่ฉบับนี้จังบ้านได้ยังอาจใจหรือคนสมัยใส่ไทยตัวบริษัทอภิบาลแล้วแต่จังเอาแบบมีนพวกรัฐบาลมุขทานตระกรองเชียร์นึกไปถ้าบ่มราประชาพรัฐเชียร์เลขนักประชาธิปไตยมีนตำลาเพียบมีนแก่อันนี้เพียบยังมีนจำเนื้อถ้าฉบับนี้เพื่อเติมมีนแบบนั้นแต่เบอร์สนาเชียร์พรัฐมันไตรยึดอย่าง กรมประชาคมสังกัดเนาะแต่ก็บางเติร์นตัวการเชื่อถือตัวที่ประชาชนรัฐยื่นเนี่ยละใครติดตัวไปมันอาจบังคับชีวิตคนในระบบกฎบ้านหรือรัฐบาลบ้านดำเนินงานก่อนมือจำนวนนั้นปัจจัยมันครบครันเต้เติร์นแต่เมียนกาตัวสกอลท่าก็เติร์นแต่เมียนเซ็ตขนมกาปลาปลาหรือกรมจำนวนน้ำมุ้ยดำไปหนึ่งช่วย ទៅដល់ការងាររបស់គាត់នឹងគឺថាការរស់នៅរបស់គាត់នឹងអាចសំរុំដើម្បីគាត់គំទៅប្រព្រឹត្តអំពើពុករលួយផ្សេងៗបាទអានឹងយើងជារាជរដ្ឋាភិបាលអាចនឹងបន្ទោសរដ្ឋបាលក្រមជាតិក្រមជាតិថាមិនមកពេញតួនាទីត្រឹមត្រូវស្អីបានលុះត្រាតែយើងឲ្យលទ្ធភាពនៃការរស់នៅរបស់គេនឹងសំរុំមកគេអាចរស់នៅបានសំរុំនេះជាចំណុចទាំងឡាយដែលខ្ញុំចង់ឃើញឲ្យមានការបំភ្លឺផងដែរ ពីតំណាងរដ្ឋាភិបាលដែលមកការពារជាគោលការណ៍យើងយល់ថាវាមិនជាការខុសត្រូវអ្វីក្នុងការឲ្យមានច្បាប់នេះទេហើយវាយើងយល់ថាវាជាការចាំបាច់ឬគ្រាន់តែមានការឲ្យមានការធានាដូចជាការបញ្ជាក់លើចំណុចមួយចំនួនដូចតែបានលើកកន្លងទៅនេះដើម្បីធ្វើយ៉ាងម៉េចឲ្យមានការប្រាជ្ញាចិត្តខ្ពស់ក្នុងការធ្វើឲ្យ ការអនុវត្តច្បាប់ទៅមុខទៀតនេះធ្វើទៅឲ្យមានប្រសិទ្ធភាពដោយដែលមានចែងនៅក្នុងសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលជៀសវាងកុំឲ្យច្បាប់ចេញទៅអនុក្រឹត្យមិននឹងពេលណាចេញសេចក្តីប្រកាសដែលពាក់ព័ន្ធនឹងច្បាប់នេះមិននឹងដល់ពេលណានឹងប្រកាសហើយធ្វើឲ្យច្បាប់នេះនៅកៀងមិនអាចធ្វើទៅបានរបស់ច្បាប់នោះផងដែរសូមអរគុណ